ខែកក្កដានេះលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយបានចាក់ចេញពីលំនៅឋានរបស់លោកឆ្ពោះទៅកាន់បណ្ដាខេត្តមួយចំនួនដើម្បីជួបប្រស្រ័យទាក់ទងជាមួយនឹងប្រជាពលរដ្ឋមួយចំនួននិងទៅកន្លែងបន់ស្រន់នានាក្នុងនោះផងដែរលោកក៏បានទៅគោរពសពអ្នកវិភាគនយោបាយលោកបណ្ឌិតកែមលីផងដែរប៉ុន្តែតុលាការបានរំលឹកលោកកឹមសុខាកុំឲ្យប្រើសិទ្ធិហួសការកម្រិតរបស់តុលាការដែលបានដាក់ឲ្យលោកស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការលោកហូរ៉េស្មីនៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅសាលាដំបងរាជធានីភ្នំពេញបានព្រមានលោកកឹមសុខាមេដឹកនាំបកប្រឆាំងពាក់ព័ន្ធនឹងការធ្វើដំណើររបស់លោកតាមបណ្ដាខេត្តនានាមួយរយៈចុងក្រោយនេះបើយោងតាមលិខិតរបស់ចៅក្រមមួយរូបនៃតុលាការក្រុងភ្នំពេញចុះថ្ងៃទី20ខែកក្កដាឆ្នាំ2020លោកកឹមសុខាត្រូវបានតុលាការឲ្យនៅក្រៅឃុំម្ដងអាសន្នប៉ុន្តែស្ថិតនៅក្រោមលក្ខខណ្ឌមួយចំនួនក្នុងនោះមិនឲ្យចាក់ចេញទៅក្រៅប្រទេសនិងធ្វើសកម្មភាពនយោបាយជាដើមបើតាមរូបភាពដែលបានបង្ហោះលើបណ្ដាញសង្គម Facebook របស់លោកមុតចន្ទថាដែលជាជំនួយការរបស់លោកកឹមសុខាមេដឹកនាំបកប្រឆាំងរូបនេះបានធ្វើដំណើរទៅកាន់ខេត្តកំពង់ចាមសៀមរាបពោធិ៍សាត់និងបន្ទាយមានជ័យនៅខេត្តបន្ទាយមានជ័យលោកកឹមសុខាបានជួបអ្នកធ្លាប់ចូលរួមធ្វើការជាមួយលោកម្នាក់គឺលោកហងសំចិត្តដែលកំពុងមានជំងឺក្នុងលិខិតរបស់លោកចៅក្រមកុយសៅដែលជាប្រធានក្រុមប្រឹក្សាជំនុំជម្រះក្តីលោកកឹមសុខាលោកចៅក្រមបានសរសេរថាជនជាប់ចោទបានធ្វើសកម្មភាពមួយចំនួនជាពិសេសនៅតាមបណ្ដាខេត្តដោយបានចុះជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋក៏ដូចជាការប្រមូលផ្ដុំជួបជុំជាមួយអ្នកគាំទ្ររបស់ខ្លួនក្រោមរូបភាពផ្សេងៗលិខិតដដែលបញ្ជាក់ថាក្រុមប្រឹក្សាជំនុំជម្រះក៏សម្គាល់ឃើញថាសកម្មភាពទាំងអស់នេះអាចនឹងឈានទៅហួសព្រំដែនឬនាំទៅដល់ការបំពានលើកាតព្វកិច្ចនៃការត្រួតពិនិត្យតាមផ្លូវតុលាការដែលតម្រូវដាក់លើជនជាប់ចោទលោកកុយសៅបន្តថាដោយផ្អែកលើហេតុផលសន្តិសុខផ្ទាល់ខ្លួននិងផលប្រយោជន៍ស្របច្បាប់របស់ជនជាប់ចោទសម្រាប់សកម្មភាពបន្តនាពេលខាងមុខនេះតុលាការធ្វើការក្រើនរំលឹកជនជាប់ចោទត្រូវមានស្មារតីគោរពឲ្យបានម៉ត់ចត់ម៉ឺងម៉ាត់និងត្រូវប្រកាន់ភ្ជាប់នៅកាតព្វកិច្ចដែលតុលាការបានតម្រូវដាក់លើជនជាប់ចោទកាលពីខែវិច្ឆិកាឆ្នាំ2019លោកកឹមសុខាដែលជាប់ចោទពីបទក្បត់ជាតិហើយសកម្មភាពជំនុំជម្រះរូបលោកមិនទាន់បញ្ចប់នៅឡើយត្រូវបានតុលាការអនុញ្ញាតឲ្យចេញពីផ្ទះនិងធ្វើដំណើរក្នុងប្រទេសតែមិនអាចធ្វើដំណើរចេញក្រៅពីប្រទេសកម្ពុជានិងធ្វើសកម្មភាពនយោបាយលោកតម្រូវឲ្យបង្ហាញមុខតាមការកោះហៅពីសមត្ថកិច្ចលោកអ៊ីរ៉ានអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញថ្លែងប្រាប់ VOA ថាលោកមិនទាន់អាចបញ្ជាក់ថាតើសកម្មភាពជំនុំជម្រះក្តីលោកកឹមសុខានឹងអាចបន្តឡើងវិញនៅថ្ងៃណានោះទេប៉ុន្តែលោកឲ្យដឹងថាប្រធានក្រុមប្រឹក្សាជំនុំជម្រះក្តីលោកកឹមសុខាពិតជាបានចេញលិខិតរំលឹកលោកកឹមសុខាកុំឲ្យដើរហួសបន្ទាត់ក្រហមដែលកំណត់ដោយតុលាការមេធាវីការពារក្តីមួយរូបរបស់លោកកឹមសុខាគឺលោកច័ន្ទជេនប្រាប់ VOA ថាកូនក្តីលោកមិនបានធ្វើខុសនឹងអ្វីដែលតុលាការកំណត់នោះទេលោកយល់ថាលិខិតដាស់តឿនរបស់តុលាការជាការបំបិទសិទ្ធិសេរីភាពវាមិនខុសច្បាប់តាមនោះទេជួបមនុស្សដែលស្រឡាញ់រាប់អាន4ដំណាក់ហ្នឹងថាជាការខុសច្បាប់ជាការយល់របស់ខ្ញុំអាចជាការបិទសិទ្ធិសេរីភាពទៅវិញទេហើយខ្ញុំយល់ថាគឺជាការកើនរំលឹកមែនក៏ប៉ុន្តែក៏អាចជាការប្រមានភ្លាមដែរបាទមេធាវីរបស់លោកកឹមសុខាឲ្យដឹងទៀតថាកាលពីថ្ងៃទី17និង18ខែកក្កដាលោកកឹមសុខាបានទៅខេត្តពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យនិងខេត្តសៀមរាបលោកបន្ថែមថានៅខេត្តពោធិ៍សាត់លោកកឹមសុខាបានទៅកាន់ទីតម្កល់រូបសំណាកលោកអុកញ៉ាឃ្លាំងមឿងហើយនៅខេត្តសៀមរាបលោកកឹមសុខាបានធ្វើពិធីបូជនកិច្ចដល់អតីតព្រះមហាក្សត្រខ្មែរដែលបានកសាងប្រាសាទអង្គរវត្តរូបភាពរបស់លោកជាច្រើនសន្លឹកក៏ត្រូវបានបង្ហោះលើបណ្ដាញសង្គម Facebook ផងដែរលោកមេធាវីអះអាងថាការជួបប្រស្រ័យតាក់ទងជាមួយប្រជាពលរដ្ឋក្នុងដំណើររបស់លោកកឹមសុខាទៅតាមបណ្ដាខេត្តមួយចំនួននោះគ្រាន់តែជាជំនួបសាមញ្ញឬដោយចៃដន្យហើយមិនមែនជាការស្វែងរកផលចំណេញខាងនយោបាយទេលោកកឹមសុខាបានចាក់ចេញពីគេហដ្ឋានជាច្រើនដងមកហើយតាំងពីខែវិច្ឆិកាមកដោយគ្មានការរាយការណ៍ពីបណ្ដាញព័ត៌មាននោះទេកាលពីដើមខែកក្កដានេះលោកកឹមសុខាបានចេញទៅមើលចំការរបស់លោកនៅខេត្តកំពង់ចាមនិងចំការរបស់ពលរដ្ឋនៅខេត្តត្បូងឃ្មុំចំណែកកាលពីថ្ងៃទី10ខែកក្កដាលោកទៅគោរពសពលោកកែមលីនៅខេត្តតាកែវផងដែរ
សាស្ត្រាចារ្យខាងវិទ្យាសាស្ត្រនយោបាយមួយរូបនៅក្នុងប្រទេសកម្ពុជាលោកអែមសវណ្ណារាមានប្រសាសន៍ថាតុលាការហាក់ដូចជាមិនបានកំណត់ឲ្យច្បាស់អំពីបំរាមលើសកម្មភាពនយោបាយរបស់លោកកឹមសុខាលោកបន្ថែមថាសេចក្តីក្រើនរំលឹករបស់តុលាការមកលើលោកកឹមសុខាដែលធ្វើឡើងនៅពេលថ្មីៗនេះបង្ហាញថាស្ថានភាពនយោបាយកម្ពុជាមិនមានភាពធូរស្រាលនោះទេដោយឡែកកាលពីថ្ងៃច័ន្ទលោកកឹមសុខាបានបញ្ចេញសារមួយលើទំព័រ Facebook របស់លោកដោយបានបង្ហាញការថ្លែងអំណរគុណចំពោះព្រះសង្ឃនិងប្រជាពលរដ្ឋមកពីរាជធានីខេត្តមួយចំនួនដែលកន្លងមកបាននិមន្តនិងអញ្ជើញមកសួរសុខទុក្ខរូបលោកនៅគេហដ្ឋានផ្ទាល់និងចំពោះអ្នកដែលបានស្កាត់មកជួបសួរសុខទុក្ខលោកនៅពេលដែលលោកធ្វើដំណើរទៅតាមបណ្ដាខេត្តលោកកឹមសុខាត្រូវចាប់ខ្លួននៅគេហដ្ឋានរបស់លោកក្នុងខណ្ឌទួលគោកកាលពីរំលងអធ្រាត្រថ្ងៃទី2ឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017ពលគឺ2ខែមុននឹងគណៈបកសង្គ្រោះជាតិត្រូវរំលាយដោយតុលាការកំពូលលោកត្រូវបានចោទប្រកាន់ពីបទសន្តិភាពជាមួយបរទេសឬបទក្បត់ជាតិបទចោទនេះអាចឲ្យលោកប្រឈមនឹងជាប់ពន្ធនាគាររហូតដល់30ឆ្នាំរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA កម្ពុជានិងស្ថានទូតចិនប្រចាំនៅកម្ពុជាអះអាងថាពួកគេបានបង្ហើយការរៀបចំកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីឬហៅកាត់ថា FTA ដែលនឹងបើកទីផ្សារបន្ថែមសម្រាប់ប្រទេសទាំងពីរអះអាងថាកិច្ចព្រមព្រៀងនេះមានអត្ថប្រយោជន៍សម្រាប់ប្រជាជនទាំងផ្នែកសេដ្ឋកិច្ចនិងសង្គមប៉ុន្តែវាគឺជាការព្រួយបារម្ភមួយសម្រាប់កម្ពុជាខណៈដែលជញ្ជីងពាណិជ្ជកម្មរវាងប្រទេសទាំងពីរនៅទាបនៅឡើយនៅក្នុងពេលនេះផងដែររដ្ឋាភិបាលកម្ពុជាកំពុងតែសម្រុករៀបចំពង្រីកវិស័យកសិកម្មនៅក្នុងប្រទេសខណៈពេលដែលមានការរងគ្រោះដោយសារតែវិបត្តិជំងឺ COVID-19 លោកសុណារិននៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅក្រសួងពាណិជ្ជកម្មកម្ពុជានិងស្ថានទូតចិនប្រចាំនៅភ្នំពេញអះអាងថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងចិននិងកម្ពុជា FTA ត្រូវបានធ្វើឡើងប្រកបដោយអត្ថប្រយោជន៍សម្រាប់ប្រជាជននៃប្រទេសទាំងពីរនេះបើតាមការបញ្ជាក់របស់ស្ថានទូតចិនប្រចាំនៅកម្ពុជានិងក្រសួងពាណិជ្ជកម្មកម្ពុជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាលោកប៉ានសូសាក់និងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចិនលោកចុងសានបានដឹកនាំកិច្ចប្រជុំមួយកាលពីថ្ងៃច័ន្ទតាមប្រព័ន្ធវីដេអូអនឡាញដោយប្រកាសបញ្ចប់ជាផ្លូវការនៃកិច្ចព្រមព្រៀងនេះដែលគ្រោងនឹងចុះហត្ថលេខាក្នុងទីក្រុងប៉េកាំងនៅខែក្រោយនេះកិច្ចព្រមព្រៀងនេះត្រូវបានរៀបចំឡើងតាំងពីចុងឆ្នាំ2019នៅលើទំព័រ Facebook របស់ស្ថានទូតចិនប្រចាំទីក្រុងភ្នំពេញចេញផ្សាយកាលពីថ្ងៃច័ន្ទស្ថានទូតចិនបញ្ជាក់ថាកិច្ចចរចាព្រមព្រៀងពាណិជ្ជកម្មសេរីរវាងចិននិងកម្ពុជាត្រូវបានបញ្ចប់ជាស្ថាពរស្ថានទូតចិនបញ្ជាក់ក្នុងន័យដើមថាប្រទេសទាំងពីរបានបញ្ចប់កិច្ចចរចាព្រមព្រៀងពាណិជ្ជកម្មសេរីដែលមានទិសដៅប្រកបដោយអត្ថប្រយោជន៍ស្ថានទូតចិនបន្ថែមថាទាំងនេះគឺជាកម្លាំងជំរុញថ្មីមួយក្នុងការពន្លឿនការកសាងសហគមន៍ជោគវាសនារួមរវាងចិននិងកម្ពុជាប្រកបដោយអត្ថន័យយុទ្ធសាស្ត្រស្ថានទូតចិនបន្ថែមថាការបញ្ចប់កិច្ចព្រមព្រៀងនេះបង្ហាញពីកម្រិតខ្ពស់នៃទំនាក់ទំនងដៃគូកិច្ចសហប្រតិបត្តិការយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីរកិច្ចព្រមព្រៀងនេះធ្វើឲ្យកម្ពុជាដែលជាមិត្តដៃថែបរបស់ចិនអាចនាំផលិតផលកសិកម្មចេញទៅប្រទេសមហាអំណាចមួយនេះបន្ថែមទៀតក្រសួងពាណិជ្ជកម្មក៏បានប្រកាសនៅលើទំព័រ Facebook របស់ខ្លួនថានេះជាកិច្ចព្រមព្រៀងមួយដែលឆ្លុះបញ្ចាំងអំពីទំនាក់ទំនងយូរអង្វែងជាប្រពៃណីក៏ដូចជាកិច្ចសហប្រតិបត្តិការក្នុងភាពជាដៃគូគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីរក្រសួងពាណិជ្ជកម្មបានបញ្ជាក់បន្ថែមថាការបញ្ចប់ការចរចាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីមួយដោយជោគជ័យក្នុងរយៈពេលមួយដ៏ខ្លីនេះបានបង្ហាញពីឆន្ទៈនៃថ្នាក់ដឹកនាំនៃប្រទេសទាំងពីរក្នុងការពង្រឹងទំនាក់ទំនងឲ្យកាន់តែជិតស្និទ្ធនិងទូលំទូលាយដោយកិច្ចព្រមព្រៀងសេរីនេះនឹងផ្ដល់ផលប្រយោជន៍សេដ្ឋកិច្ចនិងសង្គមជាច្រើនដល់ប្រជាជននៃប្រទេសទាំងពីរតាមរយៈការធ្វើសេរីភាវូបនីយកម្មពាណិជ្ជកម្មទំនិញនិងសេវាការជំរុញការវិនិយោគទូលំទូលាយក៏ដូចជាកិច្ចសហប្រតិបត្តិការលើវិស័យមួយចំនួនទៀតផងដែរកិច្ចព្រមព្រៀងនេះធ្វើឡើងស្របពេលដែលកម្ពុជាប្រកាសថានឹងផ្ដោតលើវិស័យកសិកម្មក្រោយប្រជាពលរដ្ឋបាត់បង់ការងារធ្វើហើយបន្ថែមពីនេះទៅទៀតកម្ពុជានឹងរងគ្រោះដោយសារការដកប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនៅថ្ងៃទី12ខែសីហា
ឆ្នាំ2020ខាងមុខនេះដែលនឹងនាំឲ្យកម្ពុជាខាតបង់ទឹកប្រាក់ជាង$1000 លានអាមេរិកក្នុងមួយឆ្នាំការដាក់ទណ្ឌកម្ម EBA នេះធ្វើឡើងដោយសារសហភាពអឺរ៉ុបរកឃើញការរំលោភសិទ្ធិមនុស្សជាប្រព័ន្ធនិងការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះជាកម្លាំងសេដ្ឋកិច្ចមួយសម្រាប់ប្រជាជនកម្ពុជាដែលធ្វើការលើវិស័យកសិកម្មជឿថានេះជាដែលចំណែកមួយដែលបង្ហាញអំពីការរួមធ្វើអនាគតមួយជាមួយគ្នានៅក្នុងវិស័យពាណិជ្ជកម្មតែបង្កើតបាននៅពាណិជ្ជកម្មតែសេរីនេះគឺសំខាន់ណាស់សម្រាប់កម្ពុជាបាទទំហំពាណិជ្ជកម្មទ្វេភាគីកម្ពុជាចិនមានទឹកប្រាក់ប្រមាណ$7.4 លានអាមេរិកកាលពីឆ្នាំ2018នេះបើយោងតាមក្រសួងពាណិជ្ជកម្មនៅក្នុងនោះកម្ពុជានាំចូលពីប្រទេសចិនមានទំហំទឹកប្រាក់ប្រមាណ$6,000 លានអាមេរិកទៅហើយដែលខុសគ្នាប្រមាណ 80% ប្រទេសទាំងពីរក្រុងបង្កើនទំហំពាណិជ្ជកម្មទ្វេភាគីទៅដល់$10,000 លានត្រឹមឆ្នាំ2023នៅពេលសួរអំពីទំហំពាណិជ្ជកម្មនៃប្រទេសទាំងពីរខុសគ្នាឆ្ងាយដែលគេហៅថាអនុភាពសេដ្ឋកិច្ចលោកផៃស៊ីផានបានឆ្លើយតបថានៅក្នុងសម័យកាលសេដ្ឋកិច្ចថ្មីនេះគឺมันមាននិយាយពីអនុភាពនៃចិញ្ចៀនពាណិជ្ជកម្មទេពីព្រោះពាណិជ្ជកម្មមិនមែនគ្រាន់តែជាយើងដឹកពីស្រុកចិនមកប្រើប្រាស់នៅក្នុងកម្ពុជាទេពីព្រោះយើងដឹកចេញពីកម្ពុជាទៅប្រទេសដទៃទៀតតែជាប្រទេសទី3ដូច្នេះអនុភាពហ្នឹងមិនមែនជាសញ្ញាអាក្រក់ប្រមាណសម្រាប់កម្ពុជាទេពីព្រោះយើងនិយាយពី value added តែថាតម្លៃបំពេញបន្ថែមពីលើការនាំចេញទៅលោកអៀសុផលសាស្ត្រាចារ្យផ្នែកការទូតនិងកិច្ចការអន្តរជាតិនៅមហាវិទ្យាល័យ Occidental ទីក្រុង Los Angeles រដ្ឋ California សហរដ្ឋអាមេរិកមានប្រសាសន៍ថាវាច្បាស់ណាស់ហើយថាប្រទេសចិននឹងលក់មកកម្ពុជាជាច្រើនខណៈកម្ពុជានឹងលក់ទៅអឺរ៉ុបកម្ពុជារកលុយបានពីអឺរ៉ុបប៉ុន្តែកម្ពុជានឹងយកលុយទាំងនោះទៅឲ្យប្រទេសចិននៅព្រឹកថ្ងៃអង្គារនេះក្នុងពេលចុះពិនិត្យមើលស្រូវរបស់ប្រជាពលរដ្ឋក្នុងខេត្តតាកែវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថារដ្ឋាភិបាលនឹងផ្ដោតបន្ថែមលើវិស័យកសិកម្មក្នុងនោះមានការបង្កើនការនាំចេញអង្ករទៅក្រៅប្រទេសនិងផលិតផលកសិកម្មផ្សេងទៀតលោកបន្តថាវិបត្តិជំងឺ Covid-19 ជាឱកាសមួយសម្រាប់កម្ពុជាដែលជាប្រទេសកសិកម្មក្នុងការបង្កើនផលិតផលស្បៀងដើម្បីនាំចេញទៅក្រៅប្រទេសប្រទេសដែលមានការផលិតស្បៀងគឺជាប្រទេសដែលត្រូវបានគឺឱកាសវាបានមកដល់យើងត្រូវប្រែក្លាយវិបត្តិនេះឲ្យទៅជាឱកាសរបស់កម្ពុជាដើម្បីពង្រីកទីផ្សារនាំចេញនៅប្រភេទស្បៀងទាំងឡាយមិនមែនគ្រាន់តែអង្គរទេទោះជាយ៉ាងណាលោកហ៊ុនសែនថ្លែងថាកម្ពុជាត្រូវតែដោះស្រាយបញ្ហាខ្វះទឹកសម្រាប់វិស័យកសិកម្មក្នុងប្រទេសលោកបន្តថាប្រជាជនដែលបាត់បង់ការងារដោយសារវិបត្តិជំងឺ Covid-19 អាចវិលត្រឡប់មកផ្ដោតការងារលើវិស័យកសិកម្មវិញប្រទេសកម្ពុជាបាននាំចេញអង្ករជាង60,000 តោនក្នុងមួយឆ្នាំចេញទៅក្រៅប្រទេសក្នុងនោះប្រមាណ40,000 តោនទៅប្រទេសចិនកម្ពុជាបដិញ្ញាការនាំចេញអង្ករទៅក្រៅប្រទេសរហូតដល់1លានតោនក្នុងឆ្នាំ2021ឬ2022ដោយសារវិបត្តិជំងឺ Covid-19 ការនាំចេញអង្កររបស់កម្ពុជាទៅក្រៅប្រទេសក្នុងរយៈពេល6ខែដើមឆ្នាំ2020នេះមានទៅដល់ជិត40,000 តោនរួចទៅហើយនេះបើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផលិតផលកសិកម្មដែលកម្ពុជានាំចេញទៅចិននាពេលបច្ចុប្បន្ននេះរួមមានអង្ករស្វាយនិងចេកអំបូងលឿងជាដើមកម្ពុជាកំពុងតែជំរុញឲ្យមានការនាំចេញបន្ថែមទៀតនៅផលិតផលកសិកម្មផ្សេងទៀតដូចជាផ្លែមៀនទុរេនក្រូចថ្លុងនិងទឹកមាត់ត្រចៀកកម្មជាដើមប៉ុន្តែអ្នកជំនាញចោទជាសំណួរថាតើកម្ពុជាអាចមានផលិតផលកសិកម្មគ្រប់គ្រាន់ក្នុងការនាំចេញទៅប្រទេសចិនឬយ៉ាងណារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុនរិន VOA កសិករនិងគ្រួសាររបស់ពួកគេសង្ឃឹមថារដូវវស្សានឹងបញ្ចប់ភាពរាំងស្ងួតដែលបានអូសបន្លាយរហូតមកដល់ពេលបច្ចុប្បន្ននេះវាប៉ះពាល់នៅប្រទេសភូមាថៃឡាវវៀតណាមនិងកម្ពុជាដែលមានភ្លៀងតិចជាងការរំពឹងទុកជាខ្លាំងលោកហាន់រាយការណ៍រឿងនេះពីរាជធានីភ្នំពេញហើយលោកប៉ិនស៊ីសុវណ្ណជួនសេចក្តីប្រែសម្រួលដូចតទៅយោងតាមគណៈកម្មការទន្លេមេគង្គទឹកភ្លៀងក្នុងអំឡុងខែឧសភានិងខែមិថុនា
មានប្រមាណ 70% តិចជាងរយៈពេលដូចគ្នាកាលពីឆ្នាំមុននេះជាមូលហេតុធ្វើឲ្យខកចិត្តពលរដ្ឋដែលពឹងផ្អែកលើប្រព័ន្ធទឹកទន្លេដែលពេលមានទឹកចំនួនពេញតំបន់នេះមានទំហំធំជាងប្រទេសបែលហ្សិកអ្នកនេសាទតាមរដូវបានអាស្រ័យផលពីទឹកទន្លេនេះច្រើនទសវត្សរ៍មកហើយពួកគេខកចិត្តចំពោះការសាងសង់ទំនប់វារីអគ្គិសនីនិងអ្វីៗដែលកំពុងកើតឡើងតាមដងទន្លេមេគង្គលោកម៉ាន់លីហ៊ីជាអ្នកនេសាទនៅជ្រោយចង្វានិយាយថាការនេសាទរបស់ខ្ញុំនេះជាប់20ឆ្នាំហើយដល់អញ្ចឹងទៅឥឡូវនេះក៏ត្រីក៏វាខ្សត់មូលហេតុតែត្រីខ្សត់ហ្នឹងទឹកវាអត់ទៀងទាត់ដូចពីដើមតាំងពីធ្វើទំនប់អគ្គិសនីនៅលើមកទាំងត្រែងមកហ្នឹងវាត្រីហ្នឹងក៏វាខ្សត់តាមហ្នឹងដែរដល់អញ្ចឹងអាទឹកហ្នឹងវាអត់ទៀងទាត់អាត្រីហ្នឹងក៏វាមិនដូចពីដើមដែរជួនណាក្នុងមួយខែហ្នឹងទឹកឡើងពី3ដងអញ្ចឹងទៅ3-4 ដងក៏មានដែរដល់ពេលអាទឹកណាវាចាល់នៅលើគេបើកមកទឹកវាឡើងដែររួចភ្លៀងឥឡូវក៏អត់ទៀងទាត់ដែរអត់ភ្លៀងជួនណាអាđâyរដូវភ្លៀងហើយក៏អត់មានភ្លៀងរដូវភ្លៀងនៅអាស៊ីអាគ្នេយ៍បណ្ដាលមកពីខ្យល់មូសុងពីមហាសមុទ្រឥណ្ឌាប៉ុន្តែអ្នកវិទ្យាសាស្ត្រនិយាយថាកំណើនសីតុណ្ហភាពនៅមហាសមុទ្រឥណ្ឌាកំពុងផ្លាស់ប្ដូរលំនាំអាកាសធាតុវាអាចបណ្ដាលឲ្យរាំងស្ងួតខ្លាំងហើយកាន់តែអាក្រក់ទៅដោយសារផែនការសាងសង់ទំនប់ចំនួន140នៅក្នុងប្រទេសចិននិងប្រទេសឡាវលោកយ៉ានជាជនជាតិចាមដែលបាននាំគ្រួសារត្រឡប់មកកម្ពុជាវិញក្រោយពីរស់នៅប្រទេសវៀតណាមអំឡុងសម័យប៉ុលពតគាត់បានរស់នៅលើទូកហើយរកស៊ីនេសាទត្រី35ឆ្នាំមកហើយគាត់និយាយថាចំនួនត្រីបានធ្លាក់ចុះយ៉ាងខ្លាំងក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះហើយគាត់ឈប់នេសាទត្រីទៀតហើយលោកយ៉ានថ្លែងថាត្រីដាក់ឲ្យមានត្រីទៅខ្ញុំនេះទៅប្រកបនឹងមុខរបររក់ត្រីវិញតែលើកត្រីពីយើមកទៅយប់ម៉ោង2បើកទៅយើត្រីតែលើកត្រីគេមកយកមកលក់វិញគ្រាន់តែចំណេញក្បាលកាក់1គីឡូ1000 2000អីអញ្ចឹងណាប្តីពួកឲ្យលក់បើព្រឹកអញ្ចឹងតែពីព្រឹកពីម៉ោង6ដល់ម៉ោង11មិនចោះទូកងូតទឹកស្វែងគុំទៅហើយយើងបានសម្រាប់បានតែ2ម៉ោង3ម៉ោងដល់ម៉ោង3វាប៉ុន្តែលក់ទៀតដល់ម៉ោង8យប់មិនបានមកទូកចឹងបានថាយ៉ាប់ណាស់បងអើយបើត្រីនេះបើថាណាយើងថាត្រីនេះពិបាកដែរណាស្ត្រីនៅជ្រោយចង្វានេះរស់នៅលើទូកតាំងពីនាងកើតកាលពី25ឆ្នាំមុននាងថានាងមិនដែលឃើញទឹករយៈអីចឹងទេហើយនាងមិនអាចនេសាទទៀតទេនាងរស់សាបស្មីនិយាយថាទឹករៀងកើនឡើងបងចារៀងកើនឡើងចាទី1ទី2វារៀងល្អទៀតណាចារៀងល្អទៅខែនោះរត្រីបានតិចតួចនិយាយរួមទៅសឹមរហូតទៅតែមួយរយៈមុនអត់រហូតត្រីអត់បានអត់អីសោះហ្មងតែមិនដឹងមិនគេថាដូចបាក់ទំនប់មិនដឹងអីមិនដឹងទឹកឡើងរហូតដល់តាំងកសីហ្នឹងពាក់កដាលបងចារាល់ឆ្នាំមុនណាស្ថានភាពរបស់ពួកគេគឺអាក្រក់ហើយតំណងជានឹងមិនផ្លាស់ប្ដូរទេលុះត្រាតែលែងមានភាពរាំងស្ងួតដែលឥឡូវនេះចូលដល់ឆ្នាំទី2ហើយនោះពីរដ្ឋធានី Washington ខ្ញុំពិនស៊ីសវណ្ណ VOA ថ្ងៃសៅរ៍សប្តាហ៍មុនមានករណីផ្ទុះហ្គាសនៅកន្លែងលក់មួយកណ្ដាលរាជធានីភ្នំពេញបណ្ដាលឲ្យមនុស្ស4នាក់ស្លាប់និងរបួស5នាក់នេះគឺជាករណីផ្ទុះហ្គាសចុងក្រោយដ៏សាហាវមួយដែលនាំឲ្យសង្គមស៊ីវិលព្រួយបារម្ភបន្ថែមទៀតអំពីការប្រើប្រាស់ហ្គាសនិងការគ្រប់គ្រងហ្គាសមិនមានសុវត្ថិភាពនៅកម្ពុជាក្រុមសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលកម្ពុជាចាត់វិធានការបន្ថែមទៀតទៅលើបញ្ហានេះលោកសុនរិននៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅមន្ត្រីសង្គមស៊ីវិលអះអាងថាប្រទេសកម្ពុជាមិនទាន់មានការគ្រប់គ្រងហ្គាសឲ្យបានល្អត្រឹមត្រូវនិងសុវត្ថិភាពនៅឡើយទេខណៈការយល់ដឹងរបស់ប្រជាពលរដ្ឋនៅមានកម្រិតនៅឡើយការលើកឡើងបែបនេះក្រោយមានគ្រោះអគ្គិភ័យនៅផ្ទះលក់ហ្គាសមួយក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញកាលពីថ្ងៃសៅរ៍សប្តាហ៍មុនសម្រាប់មនុស្ស4នាក់និងរបួស5នាក់ហេតុការអគ្គិភ័យដោយសារផ្ទុះហ្គាសនេះកើតឡើងនៅផ្ទះលក់ហ្គាសចលអ៊ីត្រូសែននិងថ្មស្អុយមួយកន្លែងស្ថិតនៅតាមបណ្ដោយផ្លូវលេខ63សង្កាត់បឹងរាំងខណ្ឌដូនពេញរាជធានីភ្នំពេញធុងហ្គាសធំជាច្រើនត្រូវបានដាក់លក់នៅខាងក្នុងនិងខាងមុខផ្ទះការផ្ទុះនេះបណ្ដាលឲ្យកូនរបស់ម្ចាស់ផ្ទះ2នាក់និងកម្មករ2នាក់ស្លាប់នេះបើយោងតាម website របស់អគ្គស្នងការដ្ឋាននគរបាលជាតិសមត្ថកិច្ចឲ្យដឹងថាហេតុការណ៍នេះបណ្ដាលមកពីការផ្សារដែកខ្ទាតកំទេចផ្កាភ្លើងប៉ះជាមួយហ្គាសទើបបណ្ដាលឲ្យឆាបឆេះតែម្ដងលោកយ៉ងកំឯង
ប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពថ្លែងប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាការផ្ទុះហ្គាសឆេះផ្ទះនឹងធ្វើឲ្យមនុស្សស្លាប់និងរងរបួសនេះកើតឡើងជាបន្តបន្ទាប់គួរឲ្យព្រួយបារម្ភនៅកម្ពុជាលោកបន្តថាការដាក់លក់ហ្គាសនៅកម្ពុជាស្ថិតក្នុងហានិភ័យខ្ពស់និងងាយបង្កគ្រោះថ្នាក់ក្នុងនោះមានការប្រើប្រាស់ធុងហ្គាសចាស់មិនត្រឹមត្រូវតាមស្តង់ដារដែលទាមទារឲ្យមានការត្រួតពិនិត្យឲ្យបានហ្មត់ចត់ផ្ទះគាត់មានមកបន្ទប់នេះទេហើយគាត់ដាក់ហ្គាសលក់អញ្ចឹងណាបាទហើយវាអត់មានឃ្លៀងតុបមានអីត្រឹមត្រូវកន្លែងដាក់តុបអីផ្ទៃដែលឡែកអញ្ចឹងទៅការឡាំផ្ទុះទៅគឺហានិភ័យទាំងខ្លួនឯងទាំងអ្នកនៅជិតខាងហ្នឹងបាទអញ្ចឹងនេះជារឿងមួយដែលជាការមួយព្រួយបារម្ភលោកបន្តថាប្រជាពលរដ្ឋក៏មិនទាន់បានស្វែងយល់ពីហានិភ័យនៃការផ្ទុះហ្គាសនេះនិងរបៀបនៃការប្រើប្រាស់ឲ្យមានសុវត្ថិភាពនៅឡើយទេរឿងនេះកើតឡើងជាច្រើនលើកច្រើនសារហើយដែរដូច្នេះខ្ញុំយល់ថាវាគួរតែមានវិធានការពីអាជ្ញាធរនៅក្នុងការណែនាំឬក៏ណែនាំគាត់អំពីការទុកដាក់យ៉ាងម៉េចឲ្យមានសុវត្ថិភាពបាទតាមលោកយ៉ងកំឯងការប្រើប្រាស់ហ្គាសនៅកម្ពុជាមានច្រើនដោយសារវាមានតម្លៃថោកជាងសាំងលោកក៏ព្រួយបារម្ភចំពោះរថយន្តតាក់ស៊ីដែលប្រើប្រាស់ហ្គាសផងដែរហើយគួរមានការត្រួតពិនិត្យឲ្យបានត្រឹមត្រូវកាលពីខែសីហាឆ្នាំ2019មានករណីផ្ទុះហ្គាសបង្កជាអគ្គិភ័យឆេះស្ថានីយ៍បញ្ចូលហ្គាសរថយន្តមួយកន្លែងនៅខេត្តសៀមរាបបណ្ដាលឲ្យមនុស្សជាង10នាក់រងរបួសធ្ងន់និងស្រាលបើតាមអនុក្រឹត្យស្ដីពីលក្ខខណ្ឌនិងវិធានការនានាស្ដីពីការបង្ការនិងការពន្លត់អគ្គិភ័យរបស់រដ្ឋាភិបាលចេញផ្សាយកាលពីឆ្នាំ2017មានការហាមឃាត់ការជក់បារីដុតសំរាមប្រើប្រាស់ភ្លើងទូរស័ព្ទដៃឬវត្ថុផ្សេងៗដែលអាចប្រតិកម្មបង្កើតបានជាប្រភពភ្លើងនិងប្រភពកម្ដៅនៅក្បែរគោលដៅស្តុកវត្ថុធាតុងាយឆេះនិងងាយផ្ទុះឆេះអនុក្រឹត្យនោះក៏មានការហាមឃាត់យកលំនៅឋានធ្វើជាឃ្លាំងស្តុកសារធាតុងាយឆេះនិងងាយផ្ទុះឆេះលោកអំសំអាតនាយករងទទួលបន្ទុកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូមានប្រសាសន៍ថាករណីផ្ទុះហ្គាសចុងក្រោយសម្រាប់មនុស្សនេះបង្ហាញថាកម្ពុជាស្ថិតនៅក្នុងភាពហានិភ័យនៃការប្រើប្រាស់លក់ដូរហ្គាសខណៈការប្រើប្រាស់និងការចែកចាយហ្គាសនៅកម្ពុជាមានច្រើនប៉ុន្តែមិនទាន់មានច្បាប់ទាក់ទងនឹងការត្រួតពិនិត្យកន្លែងលក់ហ្គាសឲ្យបានត្រឹមត្រូវគិតថាបើសិនជាយើងមិនមានវិធានការគ្រប់គ្រងឲ្យបានត្រឹមត្រូវទេអាហារនិភ័យហ្នឹងនឹងអាចមានខ្ពស់ហើយនឹងអាចបន្តច្រើនទៅទៀតលោកបន្តថាប្រជាពលរដ្ឋកម្ពុជាជាច្រើនដែលប្រើប្រាស់ហ្គាសក៏មិនទាន់យល់ដឹងអំពីរបៀបនៃការប្រើប្រាស់ប្រកបដោយសុវត្ថិភាពនៅឡើយទេខ្ញុំយល់ថារាល់ថ្ងៃនេះប្រជាពលរដ្ឋខ្មែរមិនទាន់យល់ដឹងអំពីការប្រើប្រាស់ឲ្យបានត្រឹមត្រូវទាក់ទងនឹងបញ្ហាហ្គាសនេះហើយនឹងវិធានការហើយនឹងសុវត្ថិភាពនៃការប្រើប្រាស់នឹងឲ្យបានត្រឹមត្រូវទៅឡើយអញ្ចឹងខ្ញុំគិតថារដ្ឋាភិបាលគួរតែមានវិធានការនឹងឲ្យបានហ្មត់ចត់ដើម្បីជៀសវាងហានិភ័យកាន់តែខ្ពស់បន្តទៀតទៅបាទលោកជាបសួរអគ្គនាយកនៃអគ្គនាយកដ្ឋានប្រេងកាតដែលទទួលបន្ទុកក្នុងការគ្រប់គ្រងហ្គាសនេះដែរបដិសេធមិនឆ្លើយតបភ្លាមដោយតម្រូវឲ្យ VOA ដាក់លិខិតទៅក្រសួងរាយនិងធម្មពលដើម្បីសុំការឆ្លើយតបកាលពីខែមិនិនាឆ្នាំ2020ក្រសួងរាយនិងធម្មពលបានចេញផ្សាយវីដេអូទាក់ទងនឹងសុវត្ថិភាពនៃការទុកដាក់ប្រើប្រាស់ហ្គាសក្នុងនោះមានការត្រួតពិនិត្យកំប៉ុងថ្មីមិនចេះស៊ីឬកំពិតកុំដាក់ហ្គាសឲ្យត្រូវកម្ដៅថ្ងៃនិងដាក់ឲ្យឆ្ងាយពីវត្ថុងាយឆេះជាដើមនៅព្រឹកថ្ងៃច័ន្ទនេះលោកសថេតស្នងការនគរបាលរាជធានីភ្នំពេញបើកកិច្ចប្រជុំមួយដោយណែនាំដល់ការិយាល័យបង្ការអគ្គិភ័យត្រូវបង្កើនការចុះណែនាំអប់រំជាប្រចាំដល់អ្នកប្រកបមុខរបរដែលងាយរងគ្រោះដូចជាស្ថានីយ៍លក់ប្រេងទីតាំងលក់និងបញ្ចូលហ្គាសជាពិសេសទីតាំងដែលងាយរងគ្រោះផ្សេងទៀតហើយកន្លែងរកស៊ីទាំងនោះគួរតែមានបំពង់ពន្លត់អគ្គិភ័យដើម្បីត្រៀមជួយសង្គ្រោះបឋមក្នុងករណីដែលមានអគ្គិភ័យកើតឡើងជាយថាហេតុរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុនណារិន VOA